ក្រោយប្រលោកវិធ័យសម្រោះ8ឆ្នាំតើម្ចាស់មកុដ Miss Grand Cambodia 2024អាចដណ្ដើមមកុដអន្តរជាតិបានទេម្ចាស់មកុដ Miss Grand Cambodia ឆ្នាំ2024កញ្ញា B សុធារីត្រូវបានគេដឹងថាគឺបានតស៊ូនិងឆ្លងកាត់ការប្រកួតនៅលើវេទិកាដណ្ដើមមកុដនៅកម្មវិធីជាច្រើនតាំងតែពីឆ្នាំ2016មកកញ្ញា B សុធារីត្រូវបានគេដឹងថាជាអតីតបវរកញ្ញាចក្រវាលឆ្នាំ2017ហើយក៏ធ្លាប់បានចូលរួមប្រកួតក្នុងកម្មវិធី Miss Cham ឆ្នាំ2023នៅក្នុងប្រទេសវៀតណាមដែលមានបវរកញ្ញាតំណាងមកពីប្រទេសជាច្រើនបានចូលរួមប៉ុន្តែនៅកម្រិតអន្តរជាតិកញ្ញានៅមិនទាន់ធ្វើបាននៅឡើយនៅក្នុងការប្រកួតកម្មវិធី Miss Grand Cambodia ឆ្នាំ2024កញ្ញាចាប់បានសំណួរក្នុងនាមជាកូនខ្មែរតើអ្វីទៅជាកាតព្វកិច្ចសំខាន់ដែលកញ្ញាក៏បីត្រូវធ្វើដើម្បីថែរក្សានិងការពារបេតិកភណ្ឌវប្បធម៌តាមជំនាន់របស់ជាតិប្រសិនបើកញ្ញាក្លាយជាអ្នកគ្រប់គ្រងមកុដនៅក្នុងរាត្រីនេះតើកញ្ញានឹងផ្សព្វផ្សាយពីកម្ពុជាទៅកាន់ឆាកអន្តរជាតិយ៉ាងដូចម្តេចជាចម្លើយកញ្ញា B សុធារីនឹងបានឆ្លើយយ៉ាងក្បោះក្បាយថាកាតព្វកិច្ចដែលនាងខ្ញុំត្រូវធ្វើដែលត្រូវថែរក្សានិងការពារបេតិកភណ្ឌវប្បធម៌តាមជំនាន់របស់ជាតិគឺការបណ្ដុះបណ្ដាលស្មារតីឲ្យស្រឡាញ់សិល្បៈវប្បធម៌ក៏ដូចជាត្រូវហាត់រៀនយកនៅចំណេះចំណាញបន្ថែមទៀតដើម្បីយកទៅបង្ហាញយុវជនជំនាន់ក្រោយកញ្ញា B សុធារីគឺជាបវរកញ្ញាកម្ពុជាមួយរូបដែលមានឆន្ទៈខ្ពស់និងការតស៊ូយ៉ាងគួរឲ្យសរសើរខណៈពេលនេះនាងក៏ស្រាប់តែបង្ហាញពីមហិច្ឆតាវិលត្រឡប់មកកាន់អាណាចក្របវរកញ្ញាសាជាថ្មីម្ដងទៀតបន្ទាប់ពីធ្លាប់តំណាងឲ្យប្រទេសនៅក្នុងការប្រកួតនៅលើឆាកអន្តរជាតិជាច្រើនដងទោះបីមិនទទួលបានជោគជ័យប៉ុន្តែកញ្ញា B សុធារីនៅតែទទួលបានការសរសើរពីមហាជនក្នុងប្រទេសនិងទទួលស្គាល់ចំពោះសមត្ថភាពរបស់នាងគ្រប់គ្នាយ៉ាងណាមិញថ្មីថ្មីនេះកញ្ញា B សុធារីបានបង្ហោះសំណេរយ៉ាងវែងអនឡាញមួយរៀបរាប់ពីបទពិសោធន៍ដែលនាងបានឆ្លងកាត់និងបានជួបប្រទះក្នុងការប្រឡូកលើវិស័យបវរកញ្ញារយៈពេល8ឆ្នាំដោយឃើញថាមានទាំងរឿងល្អនិងមិនល្អលាយឡំគ្នាដែលបវរកញ្ញារូបនេះទទួលបានតែនាងនៅតែមិនបោះបង់ក្តីស្រមៃក្នុងការក្លាយជាម្ចាស់មកុដនៅលើឆាកអន្តរជាតិនោះឡើយកញ្ញា B សុធារីបានសរសេររៀបរាប់ថាកិត្តត្រឹមឆ្នាំ2016មកដល់ពេលនេះវាមានរយៈពេល8ឆ្នាំហើយដែលនាងខ្ញុំបានចូលក្នុងវិស័យកម្មវិធីប្រកួតសម្ភោះថ្នាក់ពិភពលោកបទពិសោធន៍ដែលចូលប្រកួតទាំងឆាកជាតិនិងអន្តរជាតិវាបានផ្ដល់នូវមេរៀនជាច្រើនដល់ខ្ញុំឲ្យខ្ញុំយល់ថាវិស័យនេះវាពិតជាសំខាន់ព្រោះវាបានចូលរួមធ្វើឲ្យជាតិមានកិត្តិយសនិងបានបង្ហាញអ្វីជាច្រើនពីវប្បធម៌សិល្បៈរមទាំងរឿងវិជ្ជមានជាច្រើនពីប្រទេសនីមួយទៅមួយទៅកាន់ពិភពលោកកញ្ញាបានបន្តថាជាការពិតកញ្ញាបានទទួលការស្រឡាញ់ឱកាសការងារនិងការជួយដល់សង្គមវិញក៏ព្រោះតែវិស័យនេះដូចគ្នាអ្វីត្បិតតែកញ្ញាទទួលបានលទ្ធផលមិនល្អមួយចំនួនពីកម្មវិធីដែលកញ្ញាធ្លាប់ទៅក៏ដោយក៏កញ្ញាមានអារម្មណ៍ពេញចិត្តនៅរឿងរ៉ាវជាច្រើនដែលកញ្ញាធ្លាប់ឆ្លងកាត់កញ្ញាគឺជារាជនីសម្រាប់មួយរូបរបស់កម្ពុជាប៉ុន្តែនៅក្នុងជីវិតក្រៅវិថីសិល្បៈគេតែងតែសង្កេតឃើញកញ្ញាស្លៀកពាក់ឈុតធម្មតាបំផុតហើយដើរផ្សារទំនើបធ្វើធម្មតាហាក់បីដូចជាមិនខ្វាយខ្វល់ពីភ្នែកអ្នកដទៃដោយស្លៀកពាក់ត្រឹមតែខោខ្លីអាវវាលក្លៀកនិងស្បែកជើងផ្ទាត់ធម្មតាពេលខ្លះឃើញហើយស្ទើរមិនគួរឲ្យជឿដោយសារតែកញ្ញាមាននាមជាបវរកញ្ញាតែបែរជាចេញក្រៅក្នុងទីសាធារណៈស្លៀកសម្លៀកបំពាក់និងតុបតែងខ្លួនបែបនេះពិតជាសាមញ្ញខ្លាំងមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education